របស់អ្នកមានព្រះនាមអ្វីទេទ្រង់មានព្រះនាមច្រើនណាស់ព្រះនាមម្ចាស់ព្រះអធិការយេហូវ៉ាបុព្វបុរសទូបង្គំស្គាល់ទ្រង់ច្បាស់ណាស់ជាមួយនឹងជំនឿដ៏រឹងមាំហើយទូបង្គំក៏ជឿដែរបើព្រះនោះយើងមើលមិនឃើញតែអ្នកស្គាល់ទ្រង់យ៉ាងម៉េចព្រះអង្គមិនអាចឲ្យមនុស្សឃើញទេប៉ុន្តែគួរអស់សម្ដេចដែរតែទ្រង់គុំគ្រប់ទីកន្លែងមែនទេអនុញ្ញាតឲ្យទូបង្គំសួរសំណួរដោយគោរពផងមកទីក្រាបទូយើងអនុញ្ញាតពេលដែលអ្នកចង់បួងសួងប៉ុន្តែអ្នកមិននៅក្បែររូបចម្លាក់ខេម៉ូទេតើធ្វើយ៉ាងម៉េចខ្ញុំត្រូវតែទៅរករូបចម្លាក់ទ្រង់ល្អចុះពេលទាហានមូអាប់ទៅសមរភូមិមិនអាចទៅរកព្រះខេម៉ូដើម្បីបួងសួងការពារជីវិតតើធ្វើយ៉ាងម៉េចទៅពួកគេអាចនឹកគិតពីទ្រង់បានប៉ុន្តែព្រះខេម៉ូគិតត្រូវចំពេលទាហានដែលនឹកដល់ទ្រង់ដែរទេការងារទូបង្គំរាល់ថ្ងៃគឺធ្វើថ្វាយព្រះនាមពេលខ្លះក៏ត្រូវជួសជុលរូបព្រះវាពិបាកមានជំនឿណាស់ដល់ព្រះដែលងាយព្រះបែកឬក៏ងាយគេកំទេចហើយអាចជួសជុលដូចជាជាងចម្លាក់ដូចជាទូបង្គំតើព្រះនោះអាចបង្កើតបាសីចេះច្រៀងបង្កើតឲ្យថ្ងៃរះឡើងបានដែរទេព្រះចម្លាក់ថ្មដែលព្រះនាងគោរពរាល់ថ្ងៃនេះមិនអាចបង្កើតបានទេ